Don't push your luck, Sinbad. You're cute, but not that cute. Don't push your luck. ពន្យល់អត្ថន័យឃ្លាខ្លះ Don't push your luck ជាភាសាខ្មែរនេះគឺជាឃ្លាដែលយើងប្រើពេលយើងចង់ហាម5ដាស់តឿនឬប្រាប់នរណាម្នាក់ដែលទើបតែបានមានសំណាងដោយធ្វើអ្វីមួយបានជោគជ័យហើយចង់ធ្វើរំលំដល់ទៀតដើម្បីបានសំណាងម្ដងទៀតថាគេមិនគួរបន្តចង់បានឬចង់ប្រថុយអ្វីមួយដែលមិនចាំបាច់ឬដែលគេបានមានគ្រប់គ្រាន់ឬបានមានសំណាងរួចខ្លួនហើយម្ដងនោះទេព្រោះអីគេអាចលែងមានសំណាងហើយត្រូវបាត់បង់អ្វីៗគ្រប់បែបយ៉ាងឬត្រូវរងទុក្ខពីការប្រថុយនោះឧទាហរណ៍ You got away with skipping class once but don't push your luck by doing it again មានន័យថាអ្នកបានកិច្ចសាលាដោយមិនបានត្រូវទរណកម្មម្ដងហើយតែចូលក៏បានសំណាងម្ដងហើយចង់ធ្វើវាម្ដងទៀតឬកុំរួចខ្លួនម្ដងហើយចង់សាក់ម្ដងទៀតប្រយ័ត្នលើកនេះត្រូវទរណកម្មឧទាហរណ៍មួយទៀត You won 3 rounds in a row don't push your luck by betting everything on the next one មានន័យថាអ្នកបានឈ្នះ3ដងចុះគ្នាហើយចូលកុំប្រថុយដោយភ្នាល់ដាក់អ្វីៗគ្រប់បែបយ៉ាងនៅវគ្គក្រោយណាមានន័យថាបើទោះបីជាអ្នកឯងបានមានសំណាង3ដងក៏ពិតមែនតែអ្នកមិនគួរហ៊ានប្រថុយដោយដាក់អ្វីៗគ្រប់បែបយ៉ាងទាំងអស់នោះទេព្រោះយើងមិនចេះតែមានសំណាងនោះទេហើយយើងអាចចាញ់ហើយបាត់បង់អ្វីៗគ្រប់បែបយ៉ាងទៅវិញ